សាធុកសាធុកនៅព្រឹកនេះព្រះតេជគុណសវណ្ណរាធីបានបង្ហោះសារដ៏មានអត្ថន័យមួយឃ្លាថាត្រជាក់ចិត្តត្រជាក់កាយបាទក្នុងបណ្ដាញសង្គម Facebook គឺមានការឃើញនៅព្រះតេជគុណសវណ្ណរាធីផុសនិងបង្ហោះសារជាបន្តបន្ទាប់ដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាបន្តបន្ទាប់ផងដែរបាទអញ្ចឹង Channel Stand Up របស់យើងខ្ញុំនឹងធ្វើការលំអិតព័ត៌មាននេះ Facebook ប្រិមត្តជាច្រើនច្បាស់ជាបានជ្រាបរួចមកហើយថានៅកាលពីយប់ថ្ងៃទី7ខែមេសាឆ្នាំ2020លោកសវណ្ណរាធីត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួននៅក្នុងបរិយាពិភពថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញលោកត្រូវបានតុលាការបានចោទប្រកាន់និងឃុំខ្លួនពីបទញុះញង់ឲ្យមានចលបាត់ចលាចលនៅក្នុងសង្គមនិងឃុំខ្លួនជាបណ្ដោះអាសន្ននៅក្នុងពន្ធនាគារព្រៃសរបន្ទាប់ពីបានបង្ហោះនៅវីដេអូមួយដែលកាត់តធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសដល់ថ្នាក់ដឹកនាំរាជរដ្ឋាភិបាលរបស់កម្ពុជាយើងផងដែរដោយឡែកនៅព្រឹកថ្ងៃទី5ខែតុលាឆ្នាំ2020នេះផងដែរចៅក្រមជំរំជំរះនៃសាលាដំបងរាជធានីភ្នំពេញបានសម្រេចផ្ដំទោសលោកសវណ្ណរាធីអតីតអគ្គនាយកសារព័ត៌មាន TV Facebook រយៈពេល18ខែប៉ុន្តែទោសនេះតុលាការឲ្យអនុវត្តតែត្រឹម5ខែ28ថ្ងៃតែប៉ុណ្ណោះហើយទោសសល់ប្រមាណត្រូវព្យួរទុកយ៉ាងណាមិញបន្ទាប់ពីត្រូវបានចៅក្រមជំរំជំរះនៃសាលាដំបងរាជធានីភ្នំពេញបានដោះលែងឲ្យមានសេរីភាពវិញលោកសវណ្ណរាធីអតីតអគ្គនាយកសារព័ត៌មាន TV Facebook រូបនេះរួមទាំងក្រុមគ្រួសារបានសម្រេចចិត្តសាងប្រភ្នោះនៅក្នុងវត្តមួយកន្លែងដំណឹងមួយនេះបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយយើងបានឃើញលោកបងសមរធិបានធ្វើការបង្ហោះនៅរូបភាពជាច្រើននៅក្នុងផេកផ្លូវការរបស់លោកផងដែរចាស់ស្រ័យនៅមុននេះបន្តិចបើយោងទៅតាមករណី Facebook របស់ព្រះតេជគុណសវណ្ណរធិនៅមុននេះបន្តិចបានបង្ហោះឲ្យដឹងថាត្រជាក់ចិត្តត្រជាក់កាយដើរតាមផ្លូវព្រះធម៌ចូលស្ដាប់ធម៌ឲ្យបានច្រើននោះញាតិញោមនឹងទទួលបានចិត្តជ្រះថ្លាព្រោះមានតែសេចក្តីស្ងប់ទេទើបអាចជួយអ្នកឲ្យរួចផុតពីសេចក្តីទុក្ខទាំងឡាយបានបាទនេះគឺជាការបង្ហោះសាររបស់លោកបងសវណ្ណរាធីដែលបានបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook ផងដែរហើយយើងឃើញថាខ្លឹមសារនេះពិតជាមានអត្ថន័យខ្លាំងណាស់នៅក្នុងវិស័យពុទ្ធសាសនាក៏ដូចជាអ្នកដែលកាន់ពុទ្ធសាសនាផងដែរបាទជាងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងជា Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា